ចូលនំព្រីនេះគឺជាភ្លើងពេលយកក៏យើងអាចដេរបានដែរនេះគឺឈ្នន់ជាន់ដែលយើងប្រើដើម្បីឲ្យมันចូលទៀតដែលនេះទៅបានអូខេនេះយើងដាក់ដើម្បីឲ្យវាដាក់ការដំបូងយើងត្រូវលើកជើងទាឡើងមួយវាមកខាងដើម្បីទាញរបស់ចេញមកយើងមិនអាចទាញយកទាញមកនេះអញ្ចឹងវាអាចធ្វើឲ្យចូលបាក់អញ្ចឹងយើងត្រូវទាញមកចេះទាញពីលើវិញយើងទាញចុងមកវិញមកពេលយើងដេកវាអត់ចូលអូខេនេះគឺត្រនៅខាងក្នុងអញ្ចឹងវាអត់មានអីពិបាកទេយើងដាក់មើលចូលចឹងមកដាក់វានៅចាប់ខាងនេះចាប់ចុងរបស់ចាប់ចុងឲ្យជាប់កុំឲ្យរបូតមួយមកតាមដៃរបស់ខ្ញុំនេះអូខេហើយយើងអាចយកកន្លងមកបានហើយអញ្ចឹងយកបាត់វាវិញមកមិនយើងដេរនេះគឺជាកងតាក់សម្រាប់អូខេនេះវាស្អាតហើយអានេះប៊ូតុងមួយនេះគឺសម្រាប់ដេរលឿនបើយើងចុចចេះពេលយើងដេរទៅវានឹង slow វានឹងពេលដែលយើងចុចវាឡើងចេះវាលឿនជាងហោះនេះចំបញ្ឈប់ហើយនេះគឺសម្រាប់ប្រើមុខវាទៅនេះដែរបន្លែអង្ហារយើងចង់ជួយបានមានមុខងារវាមានទាំងអស់ហើយយើងអត់បាច់ថតថែប្រហែលដែរនៅក្នុងហ្នឹងអញ្ចឹងមុខងារវាគឺល្អខ្លាំងណាស់បើយើងដេញមួយទុកនៅផ្ទះគឺដូចយើងមានជាងដេញមួយនៅផ្ទះអញ្ចឹងហើយថ្នេរវានេះគឺជាប់ល្អណាដែលខាងបងយើងចង់យើងត្រូវចុចនេះឡើងអញ្ចឹងយើងទៅកត់វាហើយយើងបិទដៃនឹងចេញមកវានឹងកត់មកណាអញ្ចឹងយើងដាក់វាទៅវាជាប់ហើយអូខេអញ្ចឹងយើងកុំអាចដាក់ចូលយើង
បងពេលចូលរត់ទៅគឺវាអត់ធាក់អីនេះសម្រាប់យើងសម្រាប់ស្រេរបស់តាំងធូរអញ្ចឹងឥឡូវយើងដាក់ចូលវានៅក្នុងនេះខាងលើហើយដោតបន្តមកដល់វិញទៀតយើងដាក់ចឹងមកយើងទាញមកវាមកអាយ